ក្នុងសារសំឡេងពិសេសចេញផ្សាយនៅថ្ងៃទី23កញ្ញានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានបញ្ជាក់ថាការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ពិសេសផ្លូវក្រវ៉ាត់ព្រំដែនជាមួយប្រទេសជិតខាងនឹងគ្មានការប្រែប្រួលឡើយបើទោះបីកម្ពុជាបានសម្រេចបញ្ចប់កិច្ចព្រមព្រៀងអភិវឌ្ឍរួមក្នុងតំបន់ត្រីកោណ CLV DTA ក៏ដោយសម្រាប់លោកហ៊ុនម៉ាណែតការបន្តអនុវត្តគោលនយោបាយកសាងនិងអភិវឌ្ឍតំបន់ភូមិភាគឦសានព្រមទាំងការធានានៅកិច្ចការពីទឹកដីនិងអធិបតេយ្យភាពរបស់រដ្ឋាភិបាលកម្ពុជាគឺជាការឆ្លើយតបទៅនឹងការចង់បានរបស់ប្រជាពលរដ្ឋពិសេសប្រជាពលរដ្ឋដែលកំពុងរស់នៅតំបន់ភូមិភាគឦសានជាការកត់សម្គាល់បន្ទាប់ពីកម្ពុជាបានសម្រេចបញ្ចប់កិច្ចព្រមព្រៀងអភិវឌ្ឍរួមតំបន់ត្រីកោណ CLV DTA មានពលរដ្ឋខ្មែរជាច្រើនបានចោទសួរជុំវិញការអភិវឌ្ឍតំបន់ខេត្តភូមិភាគឦសានខណៈរដ្ឋាភិបាលកំពុងគៀគោថាវិការពីប្រជាពលរដ្ឋដើម្បីយកទៅកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែនលោកហ៊ុនម៉ាណែតបានឆ្លើយតបទៅនឹងក្តីមន្ទិលសង្ស័យមួយនេះដោយបញ្ជាក់ថាក្រុមការងារមូលនិធិអភិវឌ្ឍតំបន់ព្រំដែនរបស់រដ្ឋាភិបាលកម្ពុជានឹងប្រកាសថាវិការសរុបដែលទទួលបានព្រមទាំងផែនការប្រើប្រាស់ដោយឈលលើគោលការណ៍តម្លាភាពនិងទំនាក់ទំនងភាពបើតាមនាយករដ្ឋមន្ត្រីកម្ពុជារូបនេះដដែលរដ្ឋាភិបាលនឹងបិទបញ្ចប់ការប្រមូលថវិកាអភិវឌ្ឍតំបន់ព្រំដែនពីពលរដ្ឋនៅចុងខែតុលាឆ្នាំ2024និងថាគិតត្រឹមពេលនេះមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនទទួលបានថវិកាប្រមាណ21លានដុល្លារពីសាធារណជនប្រមាណ70ម៉ឺននាក់តាក់ទងនឹងដំណើរកំសាន្តចុងសប្តាហ៍ទៅខេត្តតំបន់ភូមិភាគឦសានវិញត្រូវបានលោកហ៊ុនម៉ាណែតអះអាងថាគឺនៅរក្សាដដែលដោយការគ្រោងទុករហូតដល់ចុងឆ្នាំ2024សូមជម្រាបថាចាប់តាំងពីឆ្នាំ1994មកកម្ពុជាបានកសាងផ្លូវក្រវ៉ាត់ព្រំដែនជាមួយប្រទេសជិតខាងបាន1300គីឡូម៉ែត្រនិងនៅសល់ប្រមាណ1300គីឡូម៉ែត្រទៀតនេះបើតាមការបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដោយបន្ថែមថារដ្ឋាភិបាលកម្ពុជាត្រូវការពេលមួយទសវត្សរ៍ទៀតដើម្បីស្ថាបនាផ្លូវក្រវ៉ាត់ព្រំដែនដែលនៅសេសសល់ដោយគ្រោងចំណាយថវិកាចំនួន200លានដុល្លារគួររំលឹកដែរថាកាលពីយប់ថ្ងៃទី20កញ្ញារដ្ឋាភិបាលកម្ពុជាតាមរយៈប្រធានព្រឹទ្ធសភាលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានប្រកាសដកកម្ពុជាចេញពីតំបន់អភិវឌ្ឍត្រីកោណ CLV DTA ក្រោមហេតុផលថាគិតគូរពីកង្វល់របស់ប្រជាជនលើបញ្ហាទឹកដីនិងភាពចាំបាច់ខាងនយោបាយដើម្បីដកអាវុធចេញពីដៃពួកក្រុមប្រឆាំងជ្រុលនិយមតែគេក៏មិនត្រូវភ្លេចនិយាយថាការចង់ឲ្យរដ្ឋាភិបាលកម្ពុជាដកខ្លួនចេញពី CLV DTA ក៏ជាការចង់បានរបស់ពលរដ្ឋខ្មែរនោះនៅក្រៅប្រទេសនឹងការទទូចសុំរបស់ក្រុមប្រឆាំងដែរទោះជាយ៉ាងណាលោកហ៊ុនសែនបានប្រាប់រួចហើយថាទូបីកម្ពុជាបានសម្រេចដកខ្លួនចេញពី CLV DTA ជាផ្លូវការក៏ដោយក៏រដ្ឋាភិបាលមិនអាចដោះលែងអ្នកកំពុងជាប់ឃុំក្នុងពន្ធនាគារក្នុងព្រឹត្តិការណ៍18សីហាបានជាដាច់ខាត